Thank you.
คุณจูนตาสมองเป็นแก่ฟังหายสมทุนเรียนเรียนบอกสักคงที่มวยเรียนเรียนอะไรที่มึงจะมาชิมอะไรที่เองฟังหายอาอาที่มาทำประหารใจจะบอกตัวฟังหายพวกโตจะมาเรียนที่มันต้องเรียนปากฟังมันเอาอะไรจะออกบอกตัวตั้งปีกายปีกาเก็บกำลังเกี่ยวกับใจไว้ก็มาประเทศยังรักงานอยู่ต้องบอกอาตัวที่โตมีบริบูรณ์ต้องรู้เรียนต่อเอาเรียนเรียนแจ้งตรงเวียนแจ้งแจ้งเพลงแจ้งการต้นนาทีนี้ตรงกระใจเต็มอ่อนต้องตรงจับตะโกนเองเลยเองเลยมาบอกบอกตะโกนตัวเองตะโกนตะแต่เนี่ยเงินเงินจับอาเตอร์มีผลงานงานต้องออกรอบตะโกนแต่ออกเรียออกตามที่ตะโกนมีเราไปมีผลงานงานของราชการตรงต้องงานตรงออกตะโกนตรงงานจนจะมันมีตายก็ต้องตรงคงเลยยังบุยหลวงอบามาได้ที่เนี่ยดักน้อมนักข่าวอันเป็นยิ่งอ่อนนะตบอัดตอบยิ่งแรงงานยิ่งไปมองตรงนำไปดักน้อมประเทศจีนอาตามในจำรานตามชาติระบอบตรงอ่อนนะต้องเอาฟัดเฟ้อไว้ตามจะกวาดลายตามตรงที่ออกอ่อนนะรบประเทศที่เยี่ยมหานาเยี่ยมวันในสันอเมริกาประเทศมุ่งเดินทางไปอ่อนนะมีในการช่วยเกี่ยวกับประเทศที่ออกต้องการประเทศนี้นั้นแต่เมียนมาเอาเกี่ยวกับฐานประเทศนี้นั้นเราแพ้ตัวบางของเราผมเอาเกี่ยวกับแต่ผมแพ้เมียนเราเลยไปไว้ใจมือคือบางตัวเตะว่าอันต้องเอาตัวประเทศโบนักการเมืองนั้นแต่ที่กบ้าที่เราโง่รู้ว่าอันนี้มันดูฐานป้าอันตาอันอันมันได้ที่จะตัวเตะมันใช่กบ้าโง่อันนี้ก็ตัวจะตามมันออกคนเอาตาหาว่าอันเป็นตาแต่ว่าเป็นตัวตัวของตีนิชาวตาแก้ไขตัวออกตัวเองผมเลยตอนนั้นผมออกประเด็นตัวนั้นใช้ประเด็นนายแต่บอกตัวคนออกคนร่วงและคนหนักบ้านคนพ่อตาไปเอาคนนั้นหรือออกโจมตีคนเตะตอนนั้นจริงกับคนหลอกเราดีใจรูปร่างกายยืนมันดูเท้าแต่เนี่ยเนี่ยหางสับสายสับเนี่ยล่างเตยก็อ่อนดูสมบูรณ์ประเด็นแต่ประเด็นทำไมถึงออกตรงนี้เลยมีจานนะก็อ่อนตรงตรงยกเยอะโดดียกเยอะสมองหรืออะไรทำอะไรทำตรงอ่อนตรงตรงพวกโตที่มันหุ่นแต่ชอบแต่ของแก้วแก้วอะไรตรงตรงอ่อนโตประเด็นทำไมออกตรงนี้ออกเยอะที่บ่อยบ่อยตรงตรงอ่อนตรงตรงตุกการแต่ความเป็นคนไทยการคอยบุญจากการเรียนต่างๆเอาไว้ช่วยจะต้องบุญสมชายเคยหล่อแต่เล็กจริงจังคนสมอ้อมคนตรงนึกมันเรียนเราจะเฉยเฉยช่วยเรื่องความช่วยเรื่องความติดได้ติดเจอมันจัดจ้าขอบคุณมากขอบคุณมากยินดีที่ได้มานะมาติดใจขอสักคนได้ยินมาเชื่อมือกับตรงที่หนึ่งก็สามารถไปทำตรงที่สองได้ถ้ายินดีได้ตะลันขอบคุณมากยินดีมาเจอกับตรงบ้านเชียงมาได้ให้เราได้บ้านเชียงมาให้แต่บางคนก็บ้านเชียงมาได้บ้านที่ชั่วบ้านที่ตะลันก็ได้แต่ขอบคุณมากที่ได้มายินดีมานะยินดีที่ได้ยินแต่ยินดีใครน้องไม่ก็สบายของเพียงได้ยินก็เลยจีนรู้การว่าบอกตั้งตรงที่มันจับเลยแต่บอกเล็กประมุ่ยตุ้มลูกนำการเล็กประมุ่ยบ้างโต้ตุ้มบอกตั้งตรงที่มันจับเลยแต่บอกเล็กประมุ่ยตุ้มลูกนำการThank you.
thầy lọc nhé, tăng tâu thì đánh thế. Rồi sáng tí lên là yên. Phát tí lên bà hạ yên lên. Rồi sáng tí lên. Bà hạ tí mùi yên thế tập. Nhưng sáng tí lên yên lọc thế là đi hạ yên là ngày đi bọc cơm bỏ mấy tên và yên bà hạ đi cho bọc yên ngọc đi. Cùng chứ đúng cứ bỏ hạ yên mà bọc cung cung tí lên bày những loài khác. Là bày những bà cung tí lên bày yên có xa được các bọc rẻ. Phát tí lên. ខ្ញុំបាទសត្យជាព្រះដ៏ខ្ពង់ផុតមានអ្វីដែលកើតក្រៅពីទ្រង់ឡើយប្រងហើយនៅព្រះយេស៊ូវគ្រីស្ទទុំគុំទាំងអស់គ្នាបានមកនឹងចំពោះទ្រង់ទុំគុំសូមនាំយកនៅក្រុមជំនុំនៅទីនេះសូមប្រគល់ដល់ទ្រង់ទ្រង់ជាអ្នករៀបចំបើយើងខ្ញុំទាំងអស់គ្នាពឹងដោយកម្លាំងខ្លួនឯងនោះយើងខ្ញុំនឹងដួលជាមិនខានសូមពឹងលើទ្រង់ជាព្រះដ៏ខ្ពង់ផុតប្រងហើយនៅរាសៀននេះសូមប្រងប្រទានពរដល់បងប្អូនទុំគុំដែលបានម
ោះស្រាយនូវបញ្ហាទាំងឡាយដែលគេមានព្រះអង្គជាដឹងយល់គ្រប់ទីកន្លែងទ្រង់ជាគ្រប់ទាំងអស់នៅលើលោកនេះប្រាយទុំគុំទាំងអស់គ្នានេះជាមនុស្សមានបាបទុំគុំអាចធ្វើការអ្វីក្រៅពីទ្រង់ប្រទានឲ្យនោះឡើយដូច្នេះទុំគុំសូមព្រះអង្គប្រទានពររបស់ប្អូននៅទីក្រុងនោះឡងពេលនេះឲ្យគេបានស្គាល់នាមព្រះអង្គផងដែរឲ្យគេបានបែរចិត្តនឹងជឿដល់នាមព្រះអង្គទោះជានៅឆើតណាក៏សូមព្រះអង្គទាញនាំគេចូលមកឲ្យក្បែរទីកន្លែងរបស់គេផងដែរព្រះអង្គឲ្យទុំគុំមានតែអំពាវនាវព្រះនាមទ្រង់ទេ
សូមរំទានពររបស់បងប្អូនទុំគុំនៅស្រុកខ្មែរចិត្តឆ្ងាយដាច់ស្រយាលហើយមានការខ្វះខាតសូមប្រងឲ្យគេបានគ្រប់គ្រាន់និងបរិភោគមានសម្លៀកបំពាក់មានការរស់នៅដោយសុខស្រួលផងដែរទុំគុំមានពឹងលើទ្រង់សូមរំទានដល់សហរដ្ឋអាមេរិកទាំងមូលដែលគេមានចិត្តអំណោយទានអំណរសេចក្តីសង្គ្រោះសេចក្តីជួយសង្គ្រោះដល់អ្នកផ្សេងផ្សេងទៀតនឹងប្រងប្រទានពរបាយកជនជាច្រើនដែលបានធ្វើដំណើរទៅស្រុកទូមគុំប្រងឲ្យសូមឲ្យគេមានតម្រិះប្រាជ្ញានិងមកពីត្រង់ផងដែរសូមប្រងគង់ជាមួយនឹងលោកអូបាម៉ាឲ្យគាត់មានចិត្តអំណរនិងដឹកនាំប្រទេសជាតិឲ្យទីសុខសានផងដែរព្រមឲ្យទូមគុំមានតែពឹងជ្រកលើព្រះនាមប្រងទេប្រងទូមគុំសូមស្គាល់អធិដ្ឋានរារសៀននេះទៅក្នុងព្រះហោព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអេមែនគុណព្រះអង្គឃើញ flyer ចែកហើយយើងចែកទុកគ្នាហើយពិធីហ្នឹងហើយពីពេលនេះតទៅខ្ញុំនឹងខំបញ្យល់បន្តិចបន្តិចអំពីកម្មវិធីហ្នឹងហើយយើងវាមិនទាន់ឈានទៅដល់ flyer គឺរបៀបនេះទេគឺ color គេពាក់អាវស្អាតគេថតហើយយើង30ឆ្នាំមកយើងអត់ទាន់ឃើញមានអីទេដូច្នេះខំប្រឹងទៅណាហើយចាំរឿងខ្លះទៀតចាំខ្ញុំជម្រាបតាមបដាបដាមើលនៅក្នុង Facebook យកមាញ់សាមញ្ញឃើញនៅស្រុកខ្មែរគ្នាខ្វះខាតរតាក្រដាស់ color ក្រៃយ៉ងគូអីក៏អត់បានគ្នាខ្វះខាតនឹងហើយជាកិច្ចការមួយដែលយើងខំបង្កើតអង្គការនឹងដើម្បីរកជំនួយដើម្បីនឹងទៅជួយរៀបការអស់ទាំងសេចក្តីត្រូវការអស់ទាំងនឹងហើយរឿងបាប់ឃ្យូនេះមួយទៀតដែលបងប្អូនអាចចាប់ផ្លឹកនៅកន្លែងធ្វើការខ្ញុំហ្នឹងយូរយូរគេធ្វើបាប់ឃ្យូឲ្យម្ដងហើយបាប់ឃ្យូនេះតែបាប់ឃ្យូតែយើងមិនងាយបានញ៉ាំមិនមែនអាបាប់ឃ្យូធំអាចក្រានទូចទូចយើងនេះទេអាវាអស់ទាំងឡានមកណាហើយវាអត់ដុតកាសទេវាដុតអាឈើ special របស់គេនោះហ្វាំដសៅហើយមានអាបាប់ឃ្យូគេនោះដាក់ទៅល្មអូខេរួចហើយថ្ងៃក្រោយបើយើងទៅរួចយើងទៅជួយពួកនឹងវាយក500ឬ1000អូសអាហ្នឹងមកដាក់នឹងផាគ្រីស្ទៀនយើងសបាយទៅចុះថ្ងៃណាមួយគង់ឲ្យស្លាប់ឯងខំប្រឹងឲ្យសបាយឲ្យនៅតែឈើចន្តិចទៅតិចទៅណាខ្ញុំមិនចង់ចែកចាយយោបល់អីទេប៉ុន្តែវាចេះតែតិចទៅតិចទៅតិចទៅហើយដូច្នេះយើងខំប្រឹងទៅខាងក្រៅរមនុស្សរមនីខាងទៅហើយកិច្ចការជាច្រើនដែលខ្ញុំចង់ជម្រាបនោះដូចជាបញ្ហាដែលយើងជួបប្រទេសស្រុកអាមេរិកនេះឬបោះឆ្នោតឬអីមិននេះវាខ្ជិលអស់ទៅហើយវាលែងពីណាទៅបោះឆ្នោតទៅហើយឥឡូវនេះមានតែយកឆ្នោតមកឲ្យមនុស្សវិញឥឡូវនេះគេចាប់ផ្ដើមផ្ញើមកឲ្យយើងមុនហើយគេដោថ្ងៃអង្គារនឹងដវល់យកថ្ងៃតាតនេទៅហើយកុំឲ្យតែបោះមួយថ្ងៃលេខ3ថ្ងៃទៅតាមកុំព្យូទ័រតាមទេលហ្វូនតាមអីចុចតែមនុស្សវាខ្ជិលអស់ហើយចូលអាមេរិកនោះលេងដើរបោះឆ្នោតដោះអីមកគេរកមករកមនុស្សទៅវិញដូច្នេះរឿងអស់ទាំងហ្នឹងតែយើងត្រូវគិតនោះហើយរឿងមួយទៀតខ្ញុំនិយាយទៅមិនចង់ប៉ះពាល់អីទេប៉ុន្តែខ្ញុំសង្កេតឃើញខ្ញុំបានយកអាដែងរូបថតនឹងបង្ហាញកាលឆ្នាំ2003ពេលសពលោកគ្រូតប៉ែនតារាគាត់ស្លាប់ហើយខ្ញុំសង្កេតចាំមើលមានអង្គការ2អត់បញ្ចេញឈ្មោះគេទេហើយចាំមើលអង្គការ2ទៅគេធ្វើអីក៏អត់ធ្វើអីទាំងអស់តែផ្កាមួយបាច់លើកយកទៅដាក់ក្នុងនាមអង្គការនេះឬក៏អង្គការនេះគឺអត់ធ្វើទាំងអស់ហើយប្រជាជនយើងមួយទៀតយើងចង់ធ្វើបើតែធ្វើមិនទាន់ថ្ងៃណាមួយយើងនឹងធ្វើយើងនឹងធ្វើពិធីរំលឹកដល់គ្រូកង្វៀលចាស់ចាស់ដែលស្លាប់ទៅហើយហើយខ្ញុំនិយាយមួយលោកគ្រូលុតម្ដងដែរក៏នឹងឲ្យប្រពួរហើយប្រពន្ធលោកគ្រូប៉ែនតារាមកយើងលើកតង្វាយពិសេសទៅឲ្យទៅគាត់ខ្លះទៅអាចដល់ប្តីឯងងាប់ឲ្យគ្មានអ្នកណាល្វីល្វល់ឯងសោះមិនមកឲ្យផងស្លាប់ឲ្យស្លាប់ឆ្នាំហើយឃើញទេចុងថ្ងៃណាមួយខ្ញុំងាប់ទៅអត់មានអ្នកល្វល់ខ្ញុំទេនិយាយគ្រូចាស់ចាស់នោះយើងអត់ចេះគិតអត់ចេះនេះទេទៅវាស្អីបន្តិចទួចនឹង5រៀល10រៀលនឹងលើកទៅផ្កាមួយបាច់ទៅវាធ្ងន់វាធ្ងរប៉ុណ្ណាធ្វើប៉ុណ្ណឹងកើតអូខេ1 anniversary ខ្ញុំសង្កេតមើលខ្ញុំឲ្យប្រពន្ធខ្ញុំទៅ2ដងទៅជួបអង្គការហ្នឹង
ta lấy vô đồng vai ông ca nâng tới 100 tới hai ញុំប្រាប់ថាបើនិយាយគេបើគេអេអញអេអញមិនបាច់ធ្វើមិនយេមកតែវិញទៅទៅពីរដងបីដងមកជួបតែជួបគេទៅគេថាអត់អីទេមិនមែន100អាចលើសពី100ក៏បានអូខេនឹងពីលោកគ្រូម្នាក់មុនតែធ្វើ anniversary ហើយលឺមកវាខ្វះមហោខ្វះអេអីចឹងអត់ចេះជួយគ្នាទេបន្សំមួយទៀតថ្ងៃណាមួយ pastor ឬក៏ក្រុមជំនុំណាដែលស្លាប់ខ្វះខាតក៏អត់មានពីណាជួយពីណាដែរខ្ញុំ study មើលឲ្យគ្រប់ក្រុមជំនុំ20 30នាក់60នាក់ឆើញនេះទៅទៅអូឆើញណឯងឆើញណឯងជួយនេះធ្វើជួយណែឯងធ្វើទៅស្ងាត់ពិធីនឹងហើយអត់មានចេះចេះជួយគ្នាអីទេហើយមួយទៀតកូនខ្មែរត្រូវអាមិចសកិនឬក៏គេធ្វើបាញ់ស្លាប់ជាង30ឆ្នាំនេះអស់ប្រហែលអ្នកដឹងជាង100អ្នកហើយមានមុខអង្គការគ្រីស្ទានខ្មែរណាដែលចេញទៅសេចក្តីស្រឡាញ់ខ្ញុំក្នុងនាមក្រុមជំនុំគ្រីស្ទានជួយ50ដុល្លារ100ដុល្លារក្នុងសេចក្តីស្រឡាញ់សារោអត់មានពីណាធ្វើណាយើងគ្នាពងកើតទុកអាមើលពងកើតទុកនោះវាឆាប់ចូលយើងទៅរួមទុកគេទៅគេស្ដាប់គេឮខ្លះរឿងអត់មានធ្វើអីទាំងអស់ហើយរឿងមួយទៀតដែលខ្ញុំចង់ធ្វើហើយមិនទាន់ធ្វើទេធ្វើអត់ចាញ់ទេមិនធ្វើដល់នេះទេសមាគមគ្រូកងវិលខ្មែរសមាគមគ្រូកងវិលខ្មែរខ្មែរ Pastor Association ធ្វើដល់នេះអត់ចាញ់ទេខ្ញុំទុក5ឆ្នាំទៀត10ឆ្នាំទៀតបងខ្ញុំធ្វើនៅស្រុកខ្មែរគឺយើងជួយលើកទឹកចិត្តដល់គ្រូកង្វៀលជួយការពារដល់គ្រូកង្វៀលតាមផ្លូវច្បាប់យើងជួយឲ្យ license ឲ្យខ្ញុំមិនដាក់ order នរណាទេខ្ញុំជួយឲ្យ license ឲ្យឯរបៀប procedure training pastor របៀប administration relative ហើយ pastor ស្រុកខ្មែរគុំថាឡើយមានតែប្រាក់ខែតែឈឺជំងឺឈឺអសរ័ងនឹងគ្មានផងមិនបាច់និយាយដល់ retirement ទេដល់អាថេតធ្វើការមើលព្រះអង្គដល់គាត់ចាស់គ្មានអីកូនចៅខ្វះខាតទៅរៀនទៅអីក៏អត់មានជួយហើយវិបត្តិមួយទៀតដែលធំធំបងប្អូនដែលធ្វើ pastor របស់គាត់ដឹង pastor នោះក៏ល្អគាត់ថាខ្ញុំអធិប្បាយប្រជុំចាស់ទុំក្រុមជំនុំមិនដល់ខ្ញុំជា pastor មាន crisis អត់មានពីណាជួយរួចចាំមានន័យថា pastor មានបញ្ហាវិបត្តិអាវិបត្តិហ្នឹងយើងមិនអាចនិយាយមួយប្រពន្ធកើតទេអាវិបត្តិហ្នឹងយើងមិនអាចនិយាយមួយចាស់ទុំកើតទេយើងមិនអាចនិយាយមួយក្រុមជំនុំបានទេលុះត្រាតែនៅក្នុង pastor រៀងរៀងខ្លួនដែលជា pastor មិនដឹងយើងអត់មានសោះរឿងខ្វះលុយកាក់រឿងទាស់ប្តីប្រពន្ធរឿងចេះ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 អារឿងហ្នឹងជាមកបកស្រាយប្រាប់ក្រុមជំនុំមិនកើតយើងទៅនិយាយប្រាប់ចាស់ទុំមិនកើតហើយច្រើនទៀតដូចជាប្រពន្ធ pastor ប្រពន្ធ pastor យើងចូលចំណងគេចោះតាំងពីសលៀកបំពាក់របៀបនិយាយការងារចូលគេចោះនៅតែចង្កាត់បាយហ្នឹងចូលគេអត់ចោះទេ pastor financial accountability ថា pastor នឹងមានប្រកាសមិនដល់ខ្ញុំនិយាយច្រើនដល់ច្រើនថាខ្ញុំចេះតែប្រកាសរហូតប្រាក់ខែខ្ញុំប្រមាណខ្ញុំដឹងច្រើនដល់ខ្ញុំប្រកាសpastor ត្រូវហ៊ានប្រកាសបើយើងចោលតែគណៈបកនេះវាពុកលួយយើងហ៊ានខ្លួនយើងឥឡូវខ្ញុំនិយាយម្ដងទៀតខ្ញុំបានមកម៉ោង9ដុល្លារនៅធ្វើការនៅ Port LA pastor ណាមានហ៊ានធ្វើចឹងហើយមានជាច្រើនទៀតដែលយើងជួយនាំ pastor sponsor pastor ទីងទួច short course មកលេងស្រុកអាមេរិកដើមមើលជួយអាមេរិកកាំងចេះជួយគេជឿនលឿនចេះណាស់ទោះចេញទេចាំដល់ថ្ងៃក្រោយ5ឆ្នាំ10ឆ្នាំទៀតមួយទៀតដែលខ្ញុំចង់ធ្វើនេះអត់មានតាក់ទងព្រះអត់តាក់ទងនឹងពីទេ secular ទន្លេសាប think tank association ទន្លេសាប think tank association ទន្លេសាបកាលណាខែប្រាំងវាតូចទេដល់ខែវស្សាវារីក3ទៅ4ទំហំធំជាទន្លេសាបហើយមួយពិភពលោកយើងអត់មានទន្លេណាដែលល្អដូចទន្លេសាបទេនេះគាត់តែយករូបភាពបង្ហាញស្អីគេ think tank ហ្នឹង think tank ហ្នឹងគឺជាក្រុមបញ្ញវន្តមួយក្រុមដែលសិក្សារៀបចំទៅតាមមុខវិជ្ជាឧទាហរណ៍ថាសេដ្ឋកិច្ចយើងរកពួកអ្នកសេដ្ឋកិច្ចពួកប្រវត្តិសាស្ត្រពួកទស្សនវិជ្ជាខាងសង្គម politics ខាងនយោបាយខាង education សប្តាហ៍ថ្ងៃនេះពួកអ្នកទាំងអស់ហ្នឹងគឺស្ថិតតែនៅក្នុងគណៈបកនៅក្នុងរដ្ឋាភិបាលហើយវាឡើងគឺខ្លុំហោមុខចេះនៅក្នុងគណៈបកគេខ្ញុំស្បជួយខ្ញុំស្បជួយខ្លះខ្ញុំមិនដាច់ចូលគណៈបកណា
กับประชุมจมวยอ้าลูกทำทำการนั้นยังเจ้าจมวยคือคลุมมุกยังจะไงอย่าบอลยังเข้าไปเกะเกี่ยวเจาะเกี่ยวจอดเตะยังชั่วบ้างยังประชุมแจนะแล้วใช่ยังจังไอ้ปุ่นนั่งในกระไรว่าทำไปบ้าอะไรเฮียนจะยิ่งปิดหายก้มนอนแต่เพื่อนนี่คือเข้มรกทำไปกาหากเข้มถอยเข้มตรอนสามสับสนามเชียงเข้มศึกษาสารชีวประวัติศาสตร์ทำไมเข้มถอยตรอนแต่พิภพโลกแต่หมู่หายขมายมาจมดุนได้แจ้งแต่เนี่ยยิ่งติดเตียนวีพาทางอเมริกากระอเมริกากระอเมริกาเข้าอเมริกากระยุบไม่เข้มดอกมันจะรีมวยไปรุ่งจันนอไม่เป็นประโยชน์แต่จันวิจัยใหม่ตัวตรายใหม่อาณาลอจิอาณาอะไรนี่ยังเคยได้ลำเอียงลำเอียงแต่จันอเมริกากระอเมริกาเข้าอเมริกาประกาศครีมอเมริกาเจ้าอเมริกาเจ้ากระต้องอังการนี่คือคำตาสมด้วยปู่อเมริกาดาวโปรถามอเมริกาล้อวิ่งก็ไอ้เมื่อเคยดาวเบสไซก็เดินตัวเนี้ยตัวขมายตัวยึกกองอายึกกองไม่ได้มุ่นอาเบสไซก็เดินตัวกราวดิอันนั้นมุ่นอันนั้นกราวนี่โอ้สมดับชราเนาะจินตสัยตาภูมิขมายได้ไปแต่มองจู่จังไงภูมิมาภูมินะฮะเบสไซก็เดินไปตัวเนี้ยมาจู่จอมจังไงภูมิขมายนะแต่เดินมาจู่มาจู่นั่งมาภูมิไทยสามสมเนี้ยห้าหกสมเนี้ยอู้หลอกงอบงอบเลียนดิฉันเยื่อนี่คือองค์การกลางรัฐบาลเตะอาจมีแต่โดนนั่งดำนั่งอ้ออาจมีเตะดำไปเอาเยื่อเนี่ยเปรียบมันตูเปรียบเนี่ยจำได้ไปชี้ข้างยื่นเปรียบที่เอาเยื่อมาจังตะเกียบพัดไปอ่านเชียงไปเฮียนี่พ้องกับนายตะขนมไปเฮียนายตะขนมไปเฮียนี่ใครปัดปัญหาเฮ้ยปัญหามันตอนเราดิเตะแล้วยุ่งเจ้ามาตาใส่เรื่องยื่นติดเตี้ยทางยมเจ้าสอบสักแต่อธิบายให้มือเตี้ยยมมาแต่ฟลายเออปนเนจังดำสมัยยมเอาปนยมดาวใจปฏิกรรมออกละอู้มันสมฉบับเขียวไปคลาสสุดใดยืดดังยืดในสกิมเตอร์โอเคสมฉบับเล่นเย่ติจอยดังซิตี้มินพาร์คส่วนกำแสงแอดดาร์โดชีร์บัลบิลองจากบอสซิตี้วิมินสเตทพาร์ควิมินเฟเดอรัลพาร์คนะใจคดีจังได้คือปังการลักน้องประเทศกีออสรูลเนี่ยแม้แต่สกมาไอ้เดิมปุ่งจะอึดอัดไปอัดไม่ท่าก็ยังไงน้ำมือว่าสตรีสูเนี่ยปุ่งยังไงรอน้ำเชื่ออัดเคยยังไงก็ไปเกินแค่กี่ทุนประกาศภาคบ่ายก็เอาเยอะว่าสตรีสูไปอาจจะจิตนั่งยืมแม้แต่ดาววิกันนะดาวเต้แปนจิตนั่งไปขึ้นขจรขึ้นน้ำเชื่อสกมาไงมือคืองวบหนึ่งปุ่งยังไงรอน้ำเชื่ออัดเคยขจรงวบยังไงดูเช่นก็ไปเพย์ไปเก็บประกาศสิทธิประกาศภาคนั้นเอายังแปรจะทักแพรยังอยากแพรตะรถให้เข้มหลอกรีเซิร์ฟจำทั่วตาไปกลายบุญไหมแฟรนไชส์กำลังนำแฟรนไชส์ยังตาสมรีเซิร์ฟเวียรีเซิร์ฟภาคก็ยนต์ลอยยิงปีมาร้อยจะไปรอยรีเซิร์ฟนั่นก็มีในไทยยังก่อนเกาะอะไรเงี้ยภาคก็มีเรกูเลชันบักเก้บัตรบัญชีบักเก้สิทธิก็มีออเดอร์นั่นบักเก้บัตรบัญญัติบักเก้นั่นต้องพากิมเอายิงปลาครึ่งสว่างกิมเอายิงปลาครึ่งประตูมันเอาวีตับคณีมันเอาเลยระบายซีซองสำเร็จก็มันเอาคลังไปการนายยืนตึงเตอร์พากในการปฏิยืนทัวร์นี้ยืนนั่งเทสเบอร์ยืนบ้าสำเร็จเบอร์หากชมสตาร์ดี้รู้อายุสามสิบขนามเชียงไฮยืนสอบเตอร์พากมันตั้งเป็นจำนวนครูสกุลไหมตั้งเป็นนักคริสเตียนเชิดชั้นแปดพลายไหมยืนตั้งนักชานซาไฮมันได้เป็นนักรู้เรื่องยืนติมีพลายมีอะไรนะยังคุยกันอันตรายเมื่อหรืออะไรแต่เช็คก็ไพ่ไปหรือฉบับให้แต่ยืนแต่พักนั้นดาวเจียกอะไรสาธารณะนึกน้องเชิดมีไลเบิลที่ว่าเชิดนี่แต่พักยังทะเลาะเชิดเพ่งเด็กมันเนี่ยอินดิวิชวลริงริคลุนมาให้ได้แต่ยืนมาต่อสองอันไปให้ยืนอันตรฉบับรัฐธรรมนูญเชิดนี่มันเป็นเรื่องกับปีเด้อาจจะพอฉบับนี้ปัดดอสไรเพียบเอายืนคลังนะยืนเตอร์ภาคนี้เหมือนใบสมองกานะจะใบสมฉบับสิทธินาเต้ยืนเมนเซตหนึ่งน้องรัฐธรรมนูญบันใจเอาฉบับทายยืนเพียบเปิดรัฐยืนเมนเซตตรงการจูบประชุมคนนี้ตัวใบเทือนโยบายตัวใบศาสนาคือยืนเมนเซตไปหนึ่งในตรงการจูบจุ่มคนนี้มันใบไปสมฉบับเต้สำคัญนะเรื่องหนึ่งได้เจออเมริกันยืนดังดำไรยืนนี่ได้ยืนรัฐธรรมนูญเนี่ยรัฐธรรมนูญเนี่ยสกอตเนี่ยรัฐธรรมนูญฉบับกัมพูลระบอบสหรัฐอเมริกาฉบับสิทธิมนุษยชนระบอบเฟดรัลติดในฉบับเนี่ยได้ยึดอำนาจได้ยึดเอาไปนั่งไอ้สุดนั่งไอ้มวยไปพบโลกขมิ้นอันนั้นมีสุดสมาร์ทอเมริกาให้มีต่ำไรสมาร์ทอเมริกาให้ยืมเงินให้ยึดอัตรายึดตัวใส่แผลในคลาดจะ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 สุดระบอบยังไงก็เนี่ยในฉะนั้นยึด
យើងឆ្នាំនេះយើងសាកល្បងច្រៀងសរសើរព្រះអង្គយើងមិនយកតាមលោកីយ៍ទេយើងសាកយកសំឡេងយកថ្វាយព្រះអង្គទទួលស្គាល់អំណោយទៀតឆ្នាំក្រោយយើងនៅបន្ថែមមួយទៀតប្រឡងអានគម្ពីរអ្នកណាសំឡេងជាងគេទាំងអស់ចង់បានមកស្រុកខ្មែរមកស្រុកអាមេរិកអ្នកណាសំឡេងល្អជាងគេតែអានគម្ពីរឆ្នាំក្រោយណាជាបន្ថែមទីម្ដងទីម្ដងទៅពុកអង្គការផ្សេងផ្សេងគេអត់ធ្វើទេដល់យើងធ្វើគេចេះទីទៀតយើងថាចេះឲ្យយបល់ទៅថាចេះអូខេអឺបងមកអត់មក finance ឥឡូវយើង finance ខ្មែរយើងអត់មានពាក្យអី finance director ហើយនៅ treasure ខុសគ្នាខ្មែរយើងបកប្រែថាវិជ្ជាជីវៈ finance ខុសគ្នាឥឡូវបញ្ញុលឲ្យជុលអំពី major របស់ខ្ញុំខាង organization ហ្នឹងហើយវាមិនទាន់បាន master degree បើតែខំប្រឹងរៀនខំប្រឹងស្រាវជ្រាវនិយាយពី treasurer សិនហេរញ្ញិកគឺអ្នកដែលកាន់លុយអ្នកដែលធ្វើ spreadsheet ស្គាល់ spreadsheet ទេថ្ងៃក្រោយបង្ហាញ spreadsheet ហ្នឹងឆើតគាត់ភាគច្រើនខ្មែរភាគច្រើនអត់ចេះធ្វើ spreadsheet ទេហេរញ្ញិកយើងគឺអ្នកកាន់លុយយើងឃ្លាំងចាញ់ចូលយើងគាត់ត្រាទុកតើណាខ្លីឯង finance គឺជាអ្នកខំទឹករត់លុយយកមកចូលមកដាក់នៅក្នុងក្លឹបនៅក្នុងប្រអប់បកឬក៏នៅក្នុងបច្ចេកទេសរបស់អង្គការហ្នឹងឥឡូវពីទួចដល់ធំណាបងបងមកបាទមកខ្ញុំឲ្យរកបាន50ដុល្លារសិនទៅផាកនេះproject ដល់ទូចមួយអាឈូសតកនេះខ្ញុំឃើញឈូសតកនោះឈូសតកហ្នឹងឈូសទៅដាក់លក់ទៅប្រាប់តែយើងយកមកជួយកូនក្មេងស្រុកខ្មែរនេះណាមកកែវមកដុល្លារមកកែវមិនដាច់ចង់ឲ្យបាន50ដុល្លារខ្ញុំជួយដល់លក់បាន50ដុល្លារបាន50ដុល្លារអូខេមួយទូចសិនឆ្នាំនេះទៅប៉ុណ្ណឹងសិនហើយក្រោយយើងធ្វើ fundraising ពេលយើងទៅផាកយើងស្លៀកពាក់ផ្សេងឥឡូវពីពេលនេះទៅសំដូចទិញកៅអៅឲ្យស្អាតទៅហើយគ្រឿងរើនោះវាដូចធាត់ដូចធាត់ពេលឥឡូវទៅធ្វើទីទៅស្លៀកកៅអៅឲ្យស្អាតអានេះក្នុង indoor ម្ដងអានេះក្នុង restaurant ម្ដងឬកន្លែងណាម្ដងសំដូចឲ្យហើយទៅធ្វើសក់ពីឥឡូវហើយក៏ធ្វើទៅដល់ពេលនេះនៅក្នុង indoor ណាឲ្យស្អាតឲ្យខ្ញង់ពាក់ឲ្យទៅណាពេលយើងសប្បាយជុំគ្នាបងជាសាសផងថ្ងៃក្រោយយើងធ្វើក្នុងផាកនៅក្នុង restaurant នេះយើងធ្វើនៅផាកយើងស្ទើរកៅអៅវាផាកវាមិនអាចទៅគ្រូអាសេយើងមិនអាចទៅអីបានទេអូខេហើយ final នេះត្រូវរកលុយឲ្យបាន fundraising នឹងពី1000ទៅ3000មិន500ថ្ងៃក្រោយ1000 2000 3000ថ្ងៃមួយទៀតតែគ្មានពីណាគិតខ្ញុំមិនតន់ខ្ញុំចាំសួរអ្នកដែលស្បលក់អាសរង life insurance ឥឡូវចាស់យើងណាប្រមាណអ្នកសុកចិត្តទិញ life insurance ហើយស្លាប់ទៅឲ្យយកលុយមកចូលអង្គការនេះយើងផេថ្លៃថ្លៃអាផេមិនឲ្យ100 200ម្លឹងឯណាប្រមាណនេះណាចាំសួរអ្នកបកកាយលក់អាសរង់ហ្នឹងបើតែសេះសបត់ចង់កងត្រែហើយណាស្លាប់ហើយប្រគល់មកអង្គការនោះណាអានេះគេឲ្យទីទួយធ្វើជួយធ្វើបុណ្យអីបើថាភាកច្រើនឲ្យចូលមកជាក់ស្ដែងពិតទៅជ្រើញនេះនិយាយតែគាត់ស្លាប់ទៅនេះក៏ឲ្យលុយមកខាងក្រៅនេះអស់លៀបឆ្នាំអស់ជាង 10,000 ចក្រានបាយឃើញគេរីម៉តទៅគេនេះមិនតិចទេណាចាស់តែក្រុមជំនុំនេះគេធ្វើចឹកហើយយើងអត់មានកំណត់យើងអត់ធ្វើទេនៅតែក្រឈើនៅតែក្រ30ឆ្នាំ40នៅតែក្រនៅតែលហាមដែរគឺយើងអត់មានកំណត់ចឹកហើយមួយទៀតមិនទិញអសរង្គណាតើមានអ្នកណាស្ម័គ្រចិត្តទេស្លាប់ទៅឲ្យផ្ទះមកអង្គការនេះឬក៏ស្លាប់ទៅឲ្យ life insurance មកនេះខ្មែរ0អាមេរិកគេធ្វើបានដូចនេះវាឆ្ងាយប៉ុណ្ណឹងហើយឥឡូវយើងចូលដល់សេចក្តីអធិប្បាយដែលយើងត្រូវរៀនជាមួយគ្នាសូមយើងសរុបចាក់ទៅថាបងចាស់ជុំគប់អរគុណព្រះអង្គចំពោះព្រះបន្ទូលចំពោះសេចក្តីពិតរបស់ផងព្រះអង្គជុំគប់សូមឲ្យព្រះអង្គបានបង្រៀនសូមព្រះអង្គដឹកនាំសូមព្រះអង្គបានគង់ជាមួយសូមព្រះអង្គបានថែរក្សាដល់ក្រុមជំនុំទាំងអស់ដែលស្រឡាញ់ព្រះអង្គថ្វាយបង្គំព្រះអង្គនៅថ្ងៃនេះផងដែរព្រះអង្គចាស់ហើយជុំគប់សូមព្រះអង្គប្រទានព្រះពរដល់ជុំគប់ទាំងអស់គ្នាសូមឲ្យជុំគប់បានប្រកបដោយព្រះគុណរបស់ផងព្រះអង្គទាំងអស់ទីផងដែរជុំគប់សូមការទាំងអស់នេះក្នុងព្រះនាមព្រះអង្គចាស់ព្រះយេស៊ូវគ្រីស្ទអាមែនពីអតីតមុនយើងបានសាកល្បងតឡើងខ្សែកដាក់គ្នាប៉ុន្តែមិនមែនយកឈ្នះយកចាញ់ទេហើយខ្មែរយើងអត់ចេះនិយាយអត់ចេះគិតអត់ចេះ logic អត់ចេះអីទាំងអស់ខ្មែរយើងគឺថាពីទួយបាគឺចេះតែនិយាយមានមាត់នឹងចេះតែនិយាយទៅគោះក្បាលនឹងអត់ចេះប្រើទេចង់និយាយថាចេះ
ពេលខ្លះកំពីអត់បានប្រាប់ច្បាស់ច្បាស់សខ្មៅទេនៅក្នុងខួរក្បាលយើងនេះត្រូវចេះហ៊ានទុកគំនិត2ឬ3តែវាផ្ទុយគ្នាយើងជឿតែចេះគេជឿតែចេះចាក់កដាលយ៉ាងម៉េចខ្មែរយើងអត់ចេះទេគឺតែទៅស្លុងតែអញជឿចឹងទៅចឹងមកអត់ចេះមើលអានរឿងទៀតទេអញ្ចឹងបានការដែលរៀនអង់គ្លេស simple ស្ដាប់អង់គ្លេសហ្នឹងគេឲ្យយើងស្ដាប់ចាក់ tape ស្ដាប់ follow directionគេសួរយើង question នេះសំដៅអង់គ្លេសទេមិនតន់ដល់ស្នាក់ logic មិនតន់ដល់ស្នាក់ philosophy ទេខ្មែរយើងអត់ចេះទេអត់ចេះគិតថាអូគោរពយោបល់គេជាខុសគ្នាយ៉ាងម៉េចក៏អត់ទេដូចនេះចង់និយាយថាពីអតីតមុនយើងសាក់លបរឿងរួមប្រធានបទដែលយើងរួមនិយាយអំពីរឿងរួមហើយមេរៀនដែលខ្ញុំដកស្រង់មកនេះគឺខ្ញុំដកស្រង់ចេញពី PhD ម្នាក់ឈ្មោះ Samuel Bar Chigoki ប្របាក់ថាគាត់ជា professor នៅ Andrew University គាត់ជា major ខាង Choice History នេះគឺជាមេរៀនដែលគាត់សរសេរជា academic paper មាន in note មានអី bibliography ត្រឹមត្រូវទស្សនៈរបស់គាត់ដែលគាត់សិក្សាគេមិនមែនធ្វើតម្រូវយើងទេគឺតម្រូវគ្រប់ឆើទាំងអស់តាក់ទងនឹងរឿងចម្រៀងរឿងរាំយ៉ាងម៉េចយើងបានសិក្សាហើយយើងរៀនពីអតីតមុនហើយជានិយាយអំពីស្ដេចដាវីតដែលមានមតិមួយចំនួនគឺថាស្ដេចដាវីតរាំបានតែខ្ញុំរាំណាគេយក argument ហ្នឹងជាអំណាងហ្នឹងថាស្ដេចដាវីតរាំបានប៉ុន្តែបើយើងសិក្សាមើលកន្លែងហ្នឹងទៅសំចៅខ្សែទី2ហ្នឹងដែលយើងអានពីអតីតមុនហ្នឹងស្ដេចដាវីតកពីខ្មែរបកប្រែថាលោតកញ្ឆេងណាហើយពេលហ្នឹងស្ដេចដាវីតទៅធ្វើចម្បាំងវាយយកហັບសេចក្ដីសញ្ញាដឹកយកមកវិញចូលក្រុងពេលហ្នឹងមានព្រះវិហារនៅ Temple នៅហើយបើសួរបងប្អូនថាអ្វីជាភពព្រះវិហារខ្ញុំក៏អត់យល់ច្បាស់ដែរខ្ញុំនឹង study Temple នឹងយ៉ាងម៉េច First Temple Second Temple Third Temple នឹងយ៉ាងម៉េចហើយរូបឧបោសថនឹងយ៉ាងម៉េចពេលស្ដេចដាវីតពេលណាដែលមានព្រះវិហារមិនមែនចំនួនស្ដេចដាវីតទេស្ដេចសាឡូមោនសាឡូមោន Temple ដូចស្ដេចដាវីតជាឪពុករបស់សាឡូមោនហើយមុនសាឡូមោនមុនដាវីតមានម៉ូសេរូបឧបោសថហើយរោគឧបោសថនេះគឺជាកន្លែងដែលពិបាកនឹងរួមមិនមែនពិបាកទៅវាមិនរួចមិនអាចចូលរោគឧបោសថទៅរួមក្នុងកើតទេទៅអត់បានចាទេតាំងជប់រុំតាំងគឺ no way អត់មានរួមកើតទេក្នុងរោគឧបោសថចូលអត់បានទេណាដូចជាស្ដេចដាវីតពេលដែលទៅចម្បាំងត្រឡប់មកហែហັບសេចក្ដីសញ្ញាដោយអំណរដែលជាជំនះលោកកញ្ឆេងខ្មែរយើងលោកកញ្ឆេងឡើយទៅស្ងៀមសិនចាំរឿងពាក្យនឹងតបប្រែយ៉ាងម៉េចរឿងពាក្យនេះមួយទៀតព្រះបន្ទូលរបស់ព្រះបានមកយើងនៅសល់តែជាពាក្យទេតែប៉ុណ្្នឹងឯងដូច្នេះដែលយើងត្រូវសិក្សាចំពោះរឿងហ្នឹងពេលដែលស្ដេចដាវីតដើរមកចូលក្រុងស្ដេចដាវីតណាបានប្រមូលពីពួកអ៊ីស្រាអែល 30,000 នាក់នាំទៅយកហັບសញ្ញាពីព្រះមកវិញហើយគេមិនលេងប្រដាប់ភ្លេងនាំមុខគឺស្ទង់ពិនក្រាប់នំស្គាល់ទេស្អីគេក្រាប់កជឹងរោស្អាមកបន្តក្រាប់មុខរុមេនីឆឹងអ្នកស្គាល់ទេអានឹងទៅស្តាទីទៀតទៅស្អីជា music ណាដូចជាស្ដេចដាវីតក៏លោតកញ្ឆេងអស់ពីកម្លាំងនៅចំពោះព្រះយេហូវ៉ាដែលពាក់អេផូប្រមាណអ្នកស្គាល់អេផូអត់ស្គាល់ទេអេផូនោះគឺអារបស់ជាសង់ដែលមានពេជ្រដំពេជ្រដំត្បូងអីពាក់នោះចាំយករូបថតមកបង្ហាញអេផូក្នុងពេលដែលហັບនៃព្រះយេហូវ៉ាកំពុងតែចូលមកក្រុងដាវីតហើយយើងឃើញថាបុត្រីសូលនោះក៏មើលតាមប្រអួតសើចចំអកដល់ដាវីតដូច្នេះនៅក្នុងសំយោគខ្សែទី2ចំពោះ6ខ14នេះបានប្រាប់ថាស្ដេចដាវីតបានខ្មែរថាលោតកញ្ឆេងអង់គ្លេសគេបកប្រែថានេះវាខុសគ្នាទៀតនៅក្នុងគម្ពីរអង់គ្លេសនេះវាជាង50កំណែគេហៅថា version បកប្រែខុសគ្នាវាមាន NSA វាមាន King James វាមាន NIT វាមាន NIV វាមាន New American Standard វាមាន New King James version ជាង50
กปี้ได้ให้เบรปราโนนะปี้ได้ให้เบรปราโนแต่ยังมีในสอนโนคือท่ามาคาเฮมาคาเฮให้เปี้ยมาคาเฮนั้นยังโอเคอังเล็บบอกไปเขาเดียวนะดูชนะWas dancing before the Lord. Dance past ten before the Lord. Was dancing. Kokoknia. Now, come on. You bought right hand. Look and change. The step in the tongue, how big a hybrid. You bought that dancing. You got look and change. The step I try. I don't jolt and be big like a branding. The step. You man, I bung the little angle card. You man, I bung the little my card. You turn me piece sat down. High part of the bot. The pain of yamak.តើដេវីតនឹងគាត់រួមរបៀបជាខ្មែររួមជាអាមេរិកកាំងស្អីគេបាត់អីខ្ញុំមើលដែរខ្ញុំមើលដែរអឺមែនឌីសនស្អីគេអាមែនឌីសនចេញពីណាមកអានឹងចាំថ្ងៃក្រោយនិយាយឆ្នាំ50ដែលគេរួមគេអីហ្នឹងហើយយើងយកមករួមក្នុងជើងអានឹងយ៉ាងម៉េចអាទុកសិនទុកសិនទុកសិនអូខេហើយយើងចូលមកក្នុងសម័យសញ្ញាថ្មីហើយខ្ញុំក៏មើលប្រវត្តិរបស់ចម្រៀងដែរតាំងពី Hymnal តាំងពី Music តាំងពីអីហ្នឹងហើយតែយើងរៀនពីអតីតមកយើងយល់ហើយយើងដឹងហើយតាំងតែពីមុនមានមនុស្សម្លេះមានដើមឈើរួមភ្នំរួមស្អីទាំងអស់សំឡេងអីដោះសរសើរដល់ការទៅដល់ព្រះមុនតើមានមនុស្សម្លេះសំឡេងទាំងអស់ហ្នឹងឯងដែលព្រះបង្កើតមកឲ្យសរសើរដល់ការព្រះហើយពាក្យមួយទៀតដែលយើងអត់ប្រយ័ត្នខ្ញុំអត់តបាននេះទេខ្ញុំបកប្រែពីដកទុវាញកម្ពីយើងនេះនៅក្នុងកម្ពីសញ្ញាចាស់1ភាគ3នៅក្នុងកម្ពីដូចជាទំនុកកើតកម្ពីយប់សរសេរជារបៀបកំណាព្យ poetic language ជាកំណាព្យភ្នំរួមភ្នំមានដៃតែរួមជើងរួមស្ទឹងសមុទ្រស្អីស្អីទាំងអស់ហើយកំណាព្យរបស់អ៊ីស្រាអែលហេប្រឺនេះវាខុសពីកំណាព្យរបៀបពួកអឺរ៉ុបដែលយើងបានរៀនបានដឹងមកចេញពីអឺរ៉ុបចេញពី Shakespeare ចេញពីអឺរ៉ុបមកវាខុសគ្នាទៅទាំងទីហើយស្ដាយណាស់ខ្មែរយើងមិនដឹងជាខ្មែរយើងអស្ចារ្យអស្ចារ្យត្រង់នេះអក្សរសាស្ត្រខ្មែរខ្ញុំខំប្រឹងរៀនអក្សរសាស្ត្រកំណាព្យយើងអស្ចារ្យមកពិភពលោកខ្ញុំថាអត់មានបណ្ដាមានទេយើងពាក្យបំពេពាក្យជួនពាក្យអីប្រកែមែនតើអាមេរិកធ្វើការទេអង់គ្លេសធ្វើការទេបារាំងមិនធ្វើការប៉ុណ្ណឹងអាពាកជួនហ្នឹងប្រកែមែនតែខ្ញុំសង្កេតថាមកពិភពនេះវាអត់មានតែយើងអួតខ្មែរទេប្រសោកស្ដាយថាតើមាននរណាសិក្សានៅអស៊ីជំរិតជួយដិតដល់មែនតើដូច្នេះពាកអស់ទាំងហ្នឹងឥឡូវយើងចូលមកដល់នៅក្នុងសញ្ញាថ្មីនេះជាយើងបើកខកពីនេះក៏ជាគូគូ introduction អញ្ចឹងដែរសញ្ញាថ្មីសញ្ញាថ្មីសរសេរជាភាសាតែអត់ទៀតហើយបាទអញ្ចឹងបានទៅញ៉ាំបាយមុនគេដូច្នេះភាសាក្រិកនេះគឺសរសេរថាប្រើពាក្យថា chorus ហេប្រឺវិញសំឡេងអញ្ចឹងណាសំឡេងដកក្រិកមិនមែនសំឡេងខឹកអញ្ចឹងទេភាសាហេប្រឺនិយាយតែតិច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 ជាប់ចំពោះកហើយបារាំងនិយាយម៉េចបារាំងនៅដើមកហែពងកពងកហើយអាមេរិកាំងវាអត់ទេអានោះចាញ់មកអាមេរិកាំងវាអត់មានក្បាលចាញ់ព្រោះខុសខុសគ្នារបៀបនិយាយដូច្នេះពាក្យក្រិច chorus នេះមានប្រើនៅក្នុងកម្ពីសញ្ញាថ្មីដែលយើងប្រើឥឡូវយើងយកមកយើងយកកម្ពីមកមើលមើលនៅលូកាចំពុក15ខ25លូកាចំពុក15ខ25លូកា15 25សូមបណ្ដាអានមួយខមត្រុសត្រុសទៅយើងឆាប់ចប់ហើយពួកអូនស្គាល់ហើយចាប់ការតាមក្រោមមកវិញដល់ផ្ទះលូកាលូសូកាអស្លឹកសោក្លេងនឹងរបាត់គាត់ក៏ហៅបាយអ្នកមកសួរថាតើគេធ្វើអ្វីណាស់ប្រាយឆ្លើយថាអូនលោកត្រឡប់មកវិញហ
ើយលោកឪពុកបានសម្លាប់គោដែលបង្កដោយគ្រូបានកូនវិលមកពេញដល់សិក្សាបាទបើដល់សោះយកដល់ខ្សែរឿងហើយរឿងហ្នឹងដូច្នេះមានរបាំខ្មែរបបប្រែថាពាក្យរបាំអាចរួមដែររបាំរបាំក៏អាចរួមដែរប៉ុន្តែវាមិនមែនក្នុងវិហារទេកន្លែងនេះអត់មានកាត់មាននៅក្នុងព្រះវិហារទេណាឥឡូវយើងមើលម៉ាថាយចំពុក14ខ6ហើយតិចតិចទៅបានយើងសាក់ដឹងហើយរឿងអស់ហ្នឹងប៉ុន្តែក៏ថាយកមកពិចារណាជាមួយគ្នាមើលតើពាក្យក្រិចអត់ឈីអូមិតម៉ៃហ្នឹងបកប្រែជាអង់គ្លេសថា dancing ហ្នឹង4ដងនៅក្នុងកាពីសញ្ញាថ្មីហ្នឹងម៉ាថាយចំពុក14ខ6ហ្នឹងអំពីកូនរបស់កូនស្រីរបស់ Herod ហ្នឹងឃើញទេមើលកន្លែងហ្នឹងបានតិចតឲ្យដឹងសាច់រឿងហើយយើងបន្តទៅទៀតហើយនៅពេលដែលកំពុងតែបើកអានឡើយពួកGypsy ពួក Gypsy ខ្ញុំបានសើជាបន្តិចដែរយូរមិញមើល YouTube មួយវីដេអូពួកហ្នឹងតិចដែរពួកនោះមិនមែនអារ៉ាប់ហើយក៏មិនមែនជាសាសឥណ្ឌាដែរមើលឃើញនៅមើលឲ្យអានទៅធ្វើដំណើរតាមវាខ្សាច់ហ្នឹងគេជាក្រុមសិល្បៈដែលរួមពាក់ស្បៃហើយបច្ចេកក្បាលពោះនោះមានសម័យមួយនៅថ្ងៃឆ្លើបុណ្យចម្រើនព្រះជន្មហេរ៉ូនោះបុត្រីហេរ៉ូនីសមានរួមនៅមុខពួកគៀលជាទីបងព្រះអន្តីដល់ហេរ៉ូណាបាទប៉ុន្តែដល់សាច់រឿងហ្នឹងរួមនេះរួមធ្វើឲ្យហេរ៉ូតសាបស្រាលធ្វើឲ្យហេរ៉ូតពេញចិត្តមិនមែនរួមក្នុងឆើចមិនមែនក្នុងព្រះវិហារទេមិនមែនរួមថ្វាយព្រះទេឃើញទេរួមពីមាននិយាយរាល់ហ្នឹងមានបន្តរាល់លៀនហ្នឹងអូខេតទៅទៀតម៉ាកុសចំពុក6ខ22យើងនៅសល់ច្រើនទៀតឲ្យបានលឿនតិចម៉ាកុសចំពុក6ខ22ដូច្នេះមានតែយើងសិក្សាព្រះបន្ទូលបើកមើលទៅវិភាគមើលទៅឃើញថាតើរួមនឹងសំរុំអត់នៅក្នុងកាពិសញ្ញាថ្មីរួមដែរអត់រីបើកមើលម៉ាកុសចំពុក6ខ22ចូលមករួមបាទគេនាំឲ្យបាទគាត់ទៅដល់ស្បាយរោបាទប៉ុណ្ណឹងចាស់យើងគាត់តែមើលឲ្យដឹងគេថា Synoptic Gospel ដំណឹងទៅអស់ទាំង4ហ្នឹងនិយាយដដែលឲ្យដឹងគ្នាចាំថ្ងៃក្រោយបញ្យល់ពី Synoptic Gospel ដើម្បីឲ្យឃើញសេចក្តីពិតពីពុះកំពីហ្នឹងមិនមែនកូពីមិនចម្លងដូចគ្នាទេគឺបានឃើញអូខេឥឡូវមកថៃ11 17មកថាចំពុក11ខ17ខ្ញុំស្រោចឲ្យឆាប់ចប់វិញតិចហើយម៉ាថាយដើម្បីកុំឲ្យគេចាប់ប្រកាន់ថាយើងអត់ដឹងយើងរៀនមើលតើ dancing នឹងរួមនឹងលោកចិនឆេងទៅយ៉ាងម៉េចម៉ាថាយ11ខ17យើងបានចូលជួយឲ្យឯងតែឯងមិនបានរួមយើងបានជួយជំនួសឲ្យឯងតែឯងមិនបានយំទុំទេបាទនេះជារឿងផ្សេងមួយទៀតអត់មានរឿងរួមក្នុងឆើចទេនេះផ្សេងមួយទៀតអត់មានរួមនៅក្នុងឆើចទេអូខេតន្ត្រី music នៅក្នុងកម្ពីសញ្ញាថ្មីដែលជាបរិបត្តិរបស់ក្រុមជំនុំឥឡូវចូលដល់ក្រុមជំនុំកូរិនថូសហើយក្រុមកូរិនថូសនេះខ្ញុំជឿថាគ្រីស្ទានយើងអត់បានរៀនទេក្រុមកូរិនថូសនេះអ្វីក្រុមកូរិនថូសយ៉ាងម៉េចបើអត់មានក្រុមកូរិនថូសទេអត់មានក្រុមចង់និយាយថាអត់មានក្រុមជំនុំនៅក្រុមកូរិនថូសទេយើងអត់មានបទគម្ពីរ1ចំពោះ13ណាកូរិនថូសខ្សែទី1ជំពូក13អំពីសេចក្តីស្រឡាញ់ទីក្រុមត្រូវដឹងថាក្រុមជំនុំកូរិនថូសនេះគឺជារឿងកន្លែងក្រុមជំនុំដ៏អាក្រក់អាក្រេឆ្លោះបាក់បែកគ្នាមិនចេះចប់ក៏សង្ខេបតិចថ្ងៃក្រោយចាំរៀនពីរឿងហ្នឹងរហូតដល់សាវកូស្លាប់ទៅហើយស្លាប់នៅរ៉ូមសាវកពោឲ្យសិស្សរបស់សាវកពោទៅបង្រៀនទៀតសរសេរសម្បទទៅទៀតហើយមួយទៀតដែលបងប្អូនអត់ដឹងកម្ពីដែលយើងមានសល់ក្រាន់ថូខ្សែទី1ខ្សែទី2យើងមានតែខ្សែទី1ខ្សែទី2ទេមានសម្បទពោជាច្រើនទៀតបានសរសេរទៅប៉ុន្តែបាត់អត់ដឹងទេមែននោះកម្ពីហ្នឹងឯងបើកមើលទៅឃើញឆ្លើយឆ្លងគ្នាក្រុមជំនុំក្រាន់ថូចាត់ឲ្យមកសួរសាវកពោជួយការសរសេរសម្បទមកសួរសាវកពោសាវកពោចាត់ឲ្យអ្នកនេះទទួលសម្បទទទួលប្រាក់អូខេហើយនៅក្នុងក្រាន់ថូនេះរហូតដល់សាវកពោស្លាប់ហើយសាវកពោបញ្ជូនសាសទៅទៀតឆ្លោះគ្នាបាក់បែករហូតអត់ចេះចាប់ទេរហូតដល់រលាយ
ក្រុមជំនុំកូរិនថូសហើយជារឿងអាស្រូវជាងគេបំផុតមើលកំពីឃើញហើយដែលមិនដែលមានកូនយកតែបិចកូនយកប្រពន្ធរបស់ពុកឯងកូរិនថូសគឺគាត់លេងទាំងអស់មកក្រុមជំនុំនោះគឺអាក្រក់ទាំងអស់ជួជាតិបាទសាវកពុកបង្រៀនអប់រំអរិយកុំឲ្យរស់នៅដោយពួកកូរិនថូសចាំពាក្យហ្នឹងឯងដឹងលីវឡាយកូរិនថូសមានន័យថាកុំឲ្យអាស្រូវពេកកុំឲ្យពុករលួយកុំឲ្យអមនុស្សធម៌អសិលធម៌ខ្សែពេកត្រង់គ្រប់គឺសាហាវណាស់ចាំពេលតែយើងពាក់ឲ្យមុំគាត់ពាក់ឲ្យស្បាយពាក់អីដឹងឯងគឺបានជាសវៈពុះប្រថបច្ច័តឲ្យយើងញែកដាច់ចេញពីគេទៅចាំឯងពេលចូលដល់ពាក់អានគម្ពីរមិនឲ្យពាក់ពាក់ពាក់ក្បាលពាក់ប្រុសនោះណាចំណល់អំណាចរ៉ូមណាបាទអរគុណព្រះអង្គជាផ្អាប់ប្រទេសចាស់យើងជួយរកកម្មវិធីយើងដើម្បីនឹងធ្វើពិធីនឹងបរមចាស់ដើម្បីនឹងថ្វាយសិរីរដល់ទ្រង់ផងដែរបាទជាការរំលឹកគុណបងយើងនឹងរួមគ្នាធ្វើការលៀងបងចាស់ទាំងអស់គ្នានៅ Grand Thos សាយទី1ចំពុក11ខ24ទៅខ្ញុំនឹងអានជូនដល់លោកបងប្អូននៅរាជនេះលោកទ្រង់បានអរព្រះគុណរួចហើយក៏កាច់នំប៉័ងដោយមានបន្ទូលថាចូលយកពីសាចុះនេះជារូបខែខ្ញុំតែត្រូវកាច់សម្រាប់អ្នករាល់គ្នាចូលធ្វើកិច្ចនេះទុកជាសក្តីរំលឹកពីខ្ញុំចុះលោកក្រោយតែបានបរិភោគរួចហើយនោះទ្រង់ក៏យកពែងបែបដូចនេះដែរដោយបន្ទូលថាពែងនេះជាសញ្ញាថ្មីដោយនៅឈាមខ្ញុំចូលធ្វើដូចនេះរាល់វេលាណាដែលផឹកទុកជាសក្តីរំលឹកដល់ខ្ញុំត្បិតរាល់វេលាណាដែលអ្នករាល់គ្នាបរិភោគនំប៉័ងនេះហើយផឹកពីពែងនេះនោះឈ្មោះថាសម្ដែងសក្តីសុគតរបស់ផងព្រះអង្គម្ចាស់ត្រាប់តល់ទ្រង់យាងមកគុណព្រះអង្គបងប្អូនហើយសូមបងប្អូនយើងសម្រួលចិត្តដើម្បីយើងធ្វើពិធីលៀងប្រមចាស់អគុណប្រពុទ្ធឯកាព្រះរាជបុត្រាព្រះមានបុសុតដែលគង់នៅឋានសួគ៌របស់ពួកអើយទុំគុំអគុណព្រះអង្គទុំគុំជារាជរបស់ផងទ្រង់សូមចូលមកចំពោះទ្រង់និងក្រាបចំពោះទ្រង់ទុំគុំទាំងអស់គ្នាបានរួមគ្នានឹងធ្វើរៀបចំនៅពិធីលៀងប្រមចាស់ដើម្បីនឹងថ្វាយដល់សិរីរល់របស់ព្រះទ្រង់ដែលព្រះអង្គបានជាប់នឹងលើជាឆ្កាងព្រះអង្គបានខ្ចាយលោហិតដើម្បីលុបបាបមនុស្សគ្រប់ជាតិសាសន៍ដើម្បីនឹងប្រោះមនុស្សដែលគ្រងពិការឬឆ្លងឯបានជាផងដែរទុំគុំអរគុណព្រះអង្គព្រះនេះជាការមួយរំលឹកដើម្បីឲ្យទុំគុំទាំងអស់គ្នាបានទទួលព្រះអង្គដ៏រស់នឹងស្រាប់ជីវិតរបស់ទុំគុំទាំងអស់គ្នាផងដែរព្រះអង្គគេសូមឲ្យទុំគុំទទួលទានទឹកនឹងបីជោសម្រាប់នឹងនាងលោហិតរបស់ផងត្រង់សូមឲ្យទុំគុំបានសុខភាពល្អនឹងទទួលព្រះដ៏រស់នៅក្នុងខ្លួនពួកទុំគុំទាំងអស់គ្នាសូមព្រះអង្គរៀបចំជីវិតរបស់ទុំគុំដែលមានវ័យចាស់នេះដើម្បីឲ្យបានជួបនឹងត្រង់ជារៀងរាល់ថ្ងៃឲ្យជារៀងរហូតនឹងអស់កាលជានិច្ចជាមួយនឹងត្រង់ផងដែរសូមឲ្យទុំគុំទាំងអស់គ្នាបានរួបរួមគ្នាសូមឲ្យទុំគុំទាំងអស់គ្នាបានចាប់ដៃគ្នាដើម្បីនឹងរកបលិមញ្ញថ្វាយសិរីល្អដល់ពួកត្រង់ផងដែរទុំគុំអរគុណព្រះអង្គគ្រប់កិច្ចការទាំងអស់នេះព្រះនៅថ្ងៃនេះនៅពេលនេះទុំគុំថ្វាយក្នុងព្រះនាមព្រះអង្គចាស់ព្រះសុគ្រឹតអាមែនអ
តឡើយអ្នកណាបានជឿដល់ត្រង់ហើយត្រង់នឹងបើបានចូលឡើយត្រង់ឲ្យជីវិតអកឡើយណែបានទៅទួលត្រង់ហើយត្រង់នឹងបើបានចូលឡើយត្រង់ឲ្យពន្លឺជីវិតព្រះគ្រីស្ទប្រកបជាទ្វីជាមអាចោបានក្រុមគ្នាយកទីបំពេអាស្រ័យជាមណាបានចូលតាមត្រង់ហើយត្រង់នឹងបើបានចូលឡើយត្រង់ឲ្យវាស្មើជីវិតកំវិលសុខចិត្តបោះជីវិតបដូរចំណឿវងជាមព្រមហើយជាណាដែលព្រមបានឃើញហើយព្រមនឹងបើបានចូលឡើយព្រមជួយឲ្យរើទំភៃមិនចាញ់មកជ្រៀតសោះឡើយណែណែបានជាដល់ត្រង់ហើយក្តីស្លាញ់គ្មានអំណាចឡើយព្រមប្រយរឺឡើងវិញព្រះគ្រីស្ទជាផ្លូវជាក្តីពិតត្រង់ក៏ជាជីវិតមកតាមត្រង់មិនខុសឡើយក្រៅពីត្រង់គ្មានផ្លូវទៀតឡើយផ្លូវត្រង់បានរៀបអស់ហើយផ្លូវទៅព្រះវរបីបីបាទអរគុណបងសូមគ្រប់យើងជួយរកកម្មវិធីយើងនឹងជ្រៀងស្រីដល់ថ្វាយត្រង់ហើយសូមគ្រប់អញ្ជើញបាទអូខេអូខេអូខេអ្ហ៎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 អ
អរគុណគ្រូចាំបពគ្រោះជាមួយក្រុមជំនុំតកាបាទអីបងអូបាទខ្ញុំធ្វើក្បាលដែរខ្ញុំធ្វើក្បាលដែរមើលដៃ103អូលោកចាស់អើយលោកចាស់អើយចៅអើយបើចឹងបានខេស៊ីទេទៀតI'm not afraid to die.
បាទសូមគ្រប់ជើងតាហើយបាទសូមគ្រប់ជើងសូមទេវតាដល់មកបាទបាទស្មានតែដល់មកមិនប្រកបក្រែងThank you.
ំងទេបាទអត់ទេអត់ទេអ្នកក៏មិនទីបាទគុំគុំគេនិយាយបាទពីដែរពីគ្រឹះមុខរបស់លោកមែនទេអមែនទេណាអពុទ្ធអរជាគ្រូចិត្តនិយាយចាប់កម្មវិធីថ្ងៃនេះស្វាគមន៍តាមមកគោមកទីតែយើងអពុទ្ធអរមែនទេបាទយើងគ្រូចិត្តបាទបាទគុំគ្រូវិញរីជបត្រាវិញមកសតកូនខាងសូទុំអពុទ្ធអរនៅថ្ងៃក្នុងឡានប្រមាណជុំជីវិតរបស់គេសម្រាប់ជុំគុំអនេះមកទទួលព្រះទូលដល់របស់ខ្ញុំទូលសម្រាប់ជុំគុំអចោចាំទឹកគ្រប់ទឹកជំនឿរបស់ទុំគុំនៅវិជាថ្មីរបស់ទុំគុំទុំគុំអង្គរងសម្រាប់ទុំគុំទាំងអស់គ្នាបានចេញទៅខ្សែរបស់ដើម្បីលើកវិញ្ញាណថ្មីថ្មីរបស់ព្រះអង្គទុំគុំអង្គរងសម្រាប់ពិភពលោកនិងគ្រប់ជាតិទាំងអស់បានទូលព្រះយេស៊ូវគ្រីស្ទជាថ្ងៃប្រសពសម្រាប់ពិភពលោកទុំគុំទុំគុំព្រះសុខវិញសសាសូមយើងបានសម្រុំចិត្តអធិដ្ឋានជាមួយគ្នាដើម្បីសិក្សាព្រះបន្ទូលដ៏រស់ដ៏មានអត្ថន័យជាសេចក្តីសង្គ្រោះសេចក្តីសង្ឃឹមរបស់យើងគ្រប់គ្នាព្រមចាយទុំគុំអរគុណព្រះអង្គចំពោះព្រះបន្ទូលរបស់ផងព្រះអង្គដែលជាព្រះដង្ហើមជាខ្យល់ដង្ហើមរបស់ផងព្រះអង្គជាវិញ្ញាណនៃសេចក្តីពិតជាសេចក្តីសង្គ្រោះសេចក្តីប្រោសលោះជាដំណឹងល្អសម្រាប់មនុស្សលោកទូទៅផងដែរសូមព្រះវិញ្ញាណបរិសុទ្ធជាអ្នកបណ្ដាឲ្យតែងគ្រប់ទាំងបទគម្ពីរ 100% ដែលមិនចេះខុសជាព្រះបន្ទូលសង្គ្រោះជីវិតមនុស្សជាព្រះបន្ទូលជួយលើកទឹកចិត្តមនុស្សជាព្រះបន្ទូលដែលធ្វើឲ្យមនុស្សមានជីវិតថ្មី regeneration ឡើងជាព្រះបន្ទូលបានរាប់មនុស្សជាសុចរិតជាព្រះបន្ទូលបានញែកមនុស្សឲ្យបានសុចរិតផងឲ្យបានបរិសុទ្ធផងដែរទុំគុំសូមថ្វាយការទាំងអស់នេះដែលប្រគុណដល់ធំធេងដែលគ្មានអ្វីយកមកព្រៀបផ្ទឹមបាននិងសេចក្តីស្រឡាញ់ដល់ពូពេញជាសេចក្តីស្រឡាញ់អកប្បេដល់គ្មានលក្ខន្តិកៈលក្ខណ្ឌអ្វីឡើយទុំគុំអរគុណព្រះអង្គទុំគុំសូមការទាំងអស់នេះសូមព្រះវិញ្ញាណជាអ្នកបង្រៀនជាអ្នកដឹកនាំផងដែរទុំគុំសូមនៅព្រះនាមព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនអរគុណព្រះអង្គយើងបន្តទៅទៀតពីរឿងអរិយសត្វតាំងយើងបានរៀនហើយនេះជាប្រធានបទវ៉ែនតាជាតដោហើយជាចាស់ហើយពីវេលាកាន់តែទៅហើយតើទាំងអស់គ្នាយកចិត្តទុកដាក់ព្រះបន្ទូលព្រះអង្គប៉ុណាឬដើរតក់ខ្យល់ដើរស្ទួយត្រីដើរជុលមន់ដើររោស៊ីកំមានកំបានកំបកាជំរុកប្រមាណ6ទ្រពទុកលោកីឬក៏សិក្សាព្រះបន្ទូលព្រះអង្គគឺថាមនុស្សតិចណាស់ដែលគេយកចិត្តទុកដាក់ក្នុងការសិក្សាព្រះបន្ទូលព្រះអង្គមានពរហើយអ្នកណាដែលសិក្សាព្រះបន្ទូលព្រះអង្គនេះជាព្រះបន្ទូលព្រះមិនមែនពាក្យខ្ញុំទេប្រធានបទយើងបន្តទៅទៀតអំពីសាតាំងទៀតអំពីសាតាំងហើយពាក្យអង់គ្លេសរំលឹកខ្លាំងឡើងវិញខ្លះទៅជា Lucifer ឬអីនេះគឺ Jerome កណៈប្រែក្នុងសតវត្សទី4នៅសម័យ Middle English Middle Ages សម័យកណ្ដាលហើយពាក្យ devil d e v e l ជាពាក្យ old english d o f e l គឺចេញមកពីភាសាអាល្លឺម៉ង់ភាសាអង់គ្លេសភាសាបារាំងភាសាឯនោះវាឆ្លងកាត់គ្នាទៅវិញទៅមកហើយក៏ចេញពីប្រភពដើមជាមេដានៃភាសាទាំងអស់នោះគឺភាសាឡាតាំងឡាតាំងហៅថា diabolus បាក់ងើបទៅសរសេរក្រាខៀនDiabolus នេះហើយចេញពីភាសាអង់គ្លេសមកគឺ Diabolus D I A B O L O S
ដូច្នេះនៅក្នុងកពីសញ្ញាថ្មីកពីសញ្ញាថ្មីយើងបានប្រើពាក្យភាសាកពីសញ្ញាថ្មីភាសាគឺភាសាក្រិចបានប្រើពាក្យដាក់ដាយអូបូតូសនេះចំនួន30ដងហើយនឹកចាំពីរឿងដែលព្រះយេស៊ូវព្រះអង្គទៅប្រោសជំងឺឲ្យរាសរបស់ទ្រង់គឺរាសសាសអ៊ីស្រាអែលឲ្យបានជាហើយពួកផារីស៊ីពួកមេទាំងនាំសាសនាគេចោទព្រះយេស៊ូវថាព្រះអង្គជាមេអារ្យបេសីបុលបេសីបុល B E L Z E B U L B នេះបេសីបុលនឹងគឺ the lord of flies គឺជាព្រះនៃសត្វរុយគឺជាទេវៈគឺជាព្រះដែលពួកសាសពួកសាសហ្វីលីស្ទីនពួកហ្វីលីស្ទីននេះគឺថ្វាយបង្គំព្រះរបស់គេបេសីបុលហ្នឹងក្រោយមកទៀតគឺតែជាបែលទីជាអីចឹងទៅមានន័យ Bell of Prince ព្រះបែលព្រះអីហ្នឹងហើយគម្ពីរពវរណៈបានប្រាប់បានហៅអារ្យសាតាំងនោះថាជា Dragon the ancient serpent ជានាគពីបុរាណហើយរឿងនេះមួយទៀតត្រូវសិក្សាជាមួយគ្នាស្អីនាគនោះ Dragon Dragon ស្អីគេនាគនោះហើយពស់នឹងស្អីឲ្យតែពស់អារ្យទាំងអស់ហីក៏យ៉ាងម៉េចនឹងត្រូវមើលឲ្យយល់ឲ្យស្គាល់កុំឲ្យចេះតែតែផ្ដាស់ពេកដូចជាពាក្យដំបូងគឺពាក្យសាតាំងដែលប្រើជានាមជាណោនហាសាតាំងបានរំលឹកហើយថាយើងអត់មាន article ទេ definite article ទេខ្មែរយើងអត់មានប្រើពាក្យ article នោះទេអត់មានរបៀបនោះទេហើយនៅក្នុង mosaic text បាននៅក្នុងគម្ពីរដូចជានៅគម្ពីរយោបហើយអត់មានប្រើ article សម្រាប់សាតាំងនោះទេ Satan នោះទេហើយ Septuagint Septuagint គឺជាគម្ពីរដែលបកប្រែពីក្រិកពី Hebrew មកជាភាសាក្រិកនៅសតវត្សទី2ពី Hebrew គម្ពីរក្រិកបណ័យគម្ពីរសញ្ញាចាស់មកជាភាសាក្រិកដែលគេហៅថា Septuagint បកប្រែ70នាក់70 ឬ 72ប្រហែលទៅហើយ King James Bible King James ជើងនេះគឺពឹងទៅលើការបកប្រែចាញ់ពីគម្ពីរ Septuagint គម្ពីរ Jerome គម្ពីរអី manuscript បុរាណខ្លះដែរហើយចាំថ្ងៃក្រោយរៀនអំពីតើ manuscript នោះយ៉ាងម៉េចតើគម្ពីរ King James NIV SBS អីហ្នឹងទាំងអស់ជាង50កំណែគឺបកប្រែខុសៗគ្នាភាសាអង់គ្លេសហ្នឹងតើណាគម្ពីរណាមួយបកប្រែល្អជាងគម្ពីរណាពឹងទៅលើ old manuscript ណាពឹងទៅលើ the best manuscript យ៉ាងម៉េចខ្លះពាក្យចាត់ពាក្យអង់គ្លេសដូច្នេះត្រូវឲ្យស្គាល់ពាក្យអស់ហ្នឹងដែរយើងរៀនហើយ Dead Sea Scrolls គឺគម្ពីរដែលរកឃើញនៅសមុទ្រចិត្តសមុទ្រស្លាប់នៅខុនរំ community នោះខុនរំខុនរំ community នោះហើយថ្ងៃក្រោយរៀនអំពីពួក dualism ទីទីអាចនិយាយបានក៏បានហើយតកតងរឿងដែរ dualism នេះមិនមែនន័យថាព្រះល្អអរិយអក្រក់ព្រះជាពលឺអរិយជាងងឹតយើងមិនអាចប្រៀបចង្កើទេមួយល្អមួយអក្រក់អរិយអក្រក់ទាំងអស់ព្រះល្អល្អអត់អាចប្រៀបថាព្រះជាពលឺដូចជាងឹតអរិយមិនមែនមិនស្មើអញ្ចឹងទេនៅក្នុងព្រះអត់មានភាពងងឹតទេអត់មានសមោលទេអត់មានសក្តីទុច្ចរិតទេគឺពេញទៅដោយសក្តីសុចរិតបរិសុទ្ធទាំងអស់ហើយពួក Zoroastrianism Zoroastrianism នឹងគឺពួកអ្នកថ្វាយបង្គំសាសនារបស់នេះគឺសាសនារបស់ពួក Persian វា 3000 ឆ្នាំមុននៅជំនាន់ Persian នៅជំនាន់ Babylonនេះក៏នៅសង្ខេបខ្លះបន្ថែមខ្លះហើយដែលសំខាន់នោះប្រធានបទនេះគឺនិយាយអំពី
ឿងគ្រូកងវាខ្លះព្រះអម្ចាស់ព្រះយេស៊ូវគ្រូកងវាខ្លះដែលខ្ញុំនឹងចាក់ថេបនេះឲ្យស្ដាប់បដាបដាទៅរូបថេបនេះវាអត់ស៊ីគ្នានឹងវីដេអូនេះទេតែមានចំណុចគ្រូម្នាក់នេះគឺខ្ញុំមិនបញ្ចេញឈ្មោះទេបើឃើញឈ្មោះស្គាល់ហើយគេដាក់ឈ្មោះអត់នៅក្នុង YouTube YouTube public domain ដូច្នេះអត់មានរក្សាសិទ្ធិអីទេ public domain ណត់ណាមួយបន្ទប់ណាដូច្នេះប៉ុន្តែអ្នកដែលចាំរឿង46ហ្នឹងចំណុចដែលសំខាន់ជាងនឹងសើលោកគ្រូស្ដាប់គាត់ទៅហើយយើងវិភាគវែកញែកមើលគាត់ជាលោកគ្រូនៅឡងបិចនេះទីព្រះអរគុណបងហើយខាងនេះឃើញមើលឈ្មោះហើយនេះឃើញឈ្មោះទេខ្ញុំមិនចង់បញ្ចេញឈ្មោះគេជ័យគេដែរមានឈ្មោះខាងក្រោមមកនេះហើយបានដាក់ឈ្មោះច្រាមហ្នឹងឥឡូវយើងនិយាយអំពីគុណសម្បត្តិខ្លះនិងគុណវិបត្តិខ្លះទាំងអស់ដែលព្រះអង្គរៀបរាប់នេះសំដែងពីឈ្មោះអស់អ្នកដែរគាត់អ្នកជាព្រះអង្គល្អលោកគ្រូហ្នឹងខ្ញុំមិនចង់បញ្ចេញឈ្មោះទេយ៉ាកុបជាប្រមុខខ្ញុំជឿវាមិននិយាយឈ្មោះរហូតម្នាក់ម្នាក់ដែលគ្រូយ៉ាយ៉ាកុបមិនប្រើឈ្មោះឆ្លើយតបទៅព្រះផ្ទាល់គាត់ហើយក៏មិនឆ្លើយប្រើឈ្មោះព្រះវិហារគាត់ដែរថាម្ដាយឬឪពុកស្ដាប់បង្គាប់ព្រះកូនចង់ធ្វើអ្វីហើយខ្ញុំធ្វើការប្រៀបធៀបទៅលើសក្តិបង្រៀនខ្ញុំមិនមែនធ្វើការវាប្រហាទៅលើបុគ្គលទេយើងបាននិយាយពី character បុគ្គលទេអត់និយាយពីប្រវត្តិបុគ្គលចេះចេះប្រដីប្រពន្ធកូនអីអត់និយាយទេនិយាយអំពីសក្តិបង្រៀនសក្តិបង្រៀនរបស់លោកគ្រូហ្នឹងហើយឈ្មោះនេះជាពូជរបស់ផងយោសិតដែលធ្វើតាម៉ាន66សក្តិបង្រៀនរបស់លោកគ្រូហ្នឹងយ៉ាងយោសិតហើយនឹងដែរលោកគ្រូហ្នឹងក៏បង្រៀនខុសពីកម្ពីឬក៏ត្រឹមត្រូវតាមកម្ពីតាមបង្គាប់ព្រះហើយគ្រូតាមបង្គាប់ព្រះដូច្នេះបានជាយើងឪពុកម្ដាយដែលយុត្តិលាញ់ព្រះល្អហើយត្រឹមត្រូវហើយចង់ជម្រាបការខ្លះហើយយើងខំប្រឹងជួយកូនយើងឲ្យមកព្រះវិជាមកស្វែងបង្គំគាត់អធិប្បាយល្អបង្រៀនល្អគួរតាមបង្គាប់ព្រះសំឡេងច្បាស់បង្ខំទេដោយម្នាក់ម្នាក់ស្គាល់ព្រះមែនគាត់បងខ្ញុំគាត់ចេះខ្មែរច្រើនគាត់ច្រើនយើងកូនឯងថាតាមច្បាស់ល្អភាសារបស់គាត់មិនដាអើយជាគ្រូអធិប្បាយល្អម្នាក់ចូលរត់តែពេលឲ្យគាត់ហើយចំណេះវិជារបស់គាត់គាត់រៀនបានច្រើនតាមខ្ញុំដឹងគាត់នៅសៀអាតុលទៅរៀននៅសៀអាតុលគាត់បានវិស្វករអេនជីញៀរខាងអេឡិចត្រូសិតីនេះយុទ្ធសង្ឃឹមក្នុងឆ្នាំថ្ងៃមួយដែលហើយគាត់ពោដែលយើងទៅខ្លួនឯងហើយស្ថាបកព្រះហើយមានម្ដាយមានឲ្យ sponsor អ្នកចំណុចហ្នឹងដែរយើងត្រូវអរសប្បាយអ្នកដែលធានាគាត់ជួយថវិកាគាត់ឲ្យគាត់មករៀននៅ Fuller Seminary Fuller Seminary ជាសាលាល្បីជាងគេទាំងអស់នៅក្នុងមួយពិភពលោកឆ្នាំ3ឆ្នាំ4ឆ្នាំដូច្នេះគាត់បានរៀនចំណងរហ័សណាចប់នៅ Fuller Seminary គាត់បាន Master Degree MA in